អូខេបងប្អូនបាទឥឡូវកំពុង13បាទហើយបាទសេវីសចេញពីបាក់ឆ្វេងបាទចេញក្រៅអូខេបាទអញ្ចឹងខាងមកឆ្វេងគឺ13គ្រាប់ហើយបាទបាទការប្រកួតនេះគឺមានមកឆ្វេងសវណ្ណាតហើយនឹងខាងនេះមានបាទបដូរហើយនឹងឌូកបាទឥឡូវចេញពីឌូកបាទចេញក្រៅបាទកំពុង36ដូរបាទឥឡូវសវិសចេញពីម៉ាប់ឆ្វេងបាទបាទឥឡូវធ្វើការលោតសវិសចេញពីម៉ាប់ឆ្វេងចេញមកចេញក្រៅទៀតបាទចង់ខ្សែខ្សែត្រង់អូខ្សែត្រង់ចង់ខ្សែបងប្អូនបាទឥឡូវពង14ហើយបាទពង14បាទខ្សែត្រង់ស៊ីឌុកបាទឥឡូវសវិសចេញពីមកឆ្វេងមួយទៀតហើយបាទសាច់ហើយស្ដាមហើយសាច់ហើយមកគ្រាប់ហ្នឹងបាទខ្សែត្រង់ប៉ាសេឲ្យកដោកដោវាយកាច់ត្រាវាដាច់បាទលោកទីដូចាប់សវិដោយវ៉ានីតបាទប៉ាសេមកឆ្វេងមកឆ្វេងវាយត្រាវាបាទដាច់ឥឡូវមកឆ្វេងពង14ហើយបាទវ៉ានីតមកនេះចុងសិចហ្មងបងប្អូនបាទចាប់ហ្មងបាទចុងសិចឥឡូវមានសិចក្រោយអត់អូខេបាទឥឡូវសវិចេញពីមកឆ្វេងដោយពង14ទល់នឹង6អូខេសេរីដាច់បាត់ហើយបងប្អូនបាទអូដាច់ហើយបាទឥឡូវដាច់បាត់ហើយបងប្អូនអើយបាទដល់ខាងសវណ្ណាតមកឆ្វេង15គ្រាប់ខាងមាត់ឌុកហើយនឹងកដោ6គ្រាប់អូខេបងប្អូនបាទបាទចាំមើលអញ្ចឹងមានសិចក្រោយឬអត់បងប្អូនបាទចាំមើលមើលតើមានសិចក្រោយឬយ៉ាងណាបាទមកមិញមកគឺមកចុងសិចហីបាទអញ្ចឹងទស្សនាបាល់ផ្ទះណាហើយខាងវីដេអូ CA ចាំថាជាស្អែកកន្សែងប្រហែលចេញអូខេបងប្អូនបាទបាទអញ្ចឹងចាំមើលមើលក៏មានសិចក្រោយទេបងប្អូនបាទបើសិនតែមានសិចក្រោយគឺខ្ញុំនឹងផងបន្ថែមទៀតអូខេបងប្អូនបាទអញ្ចឹងបាយបាយសំណងសិនអូខេ